ជំរាបសួរប្រាប់អូនជនជាតិបាទដោយសារតែយើងថតប្រចាស់អញ្ចឹងយើងឃើញអសរថៃដូចជាមិនមែនជាអសរថៃទេបាទប៉ុន្តែឃើញរូបភាពដ៏ស្រស់ស្អាតបាទនេះគឺជាស្លាកនៃប្រាសាទក្រុងតោបងប្អូនក៏ប៉ុន្តែយើងមើលទៅឃើញអសរប្រចាស់ដោយសារតែទូរស័ព្ទយើងបាទអញ្ចឹងហើយបងប្អូនមើលទៀតបងប្អូននឹងទស្សនាជាមួយនឹងខ្ញុំនៅបាទផ្លាច់ចំចំបងប្អូនបាទនេះគឺបាទនៅប្រាសាទបាទក្រុងតោមើលទៅអត់ឃើញអសរបងឃើញអសរហើយវិកគួយគៀនបងប្អូនបាទបាទជម្រាបសួរបាទប្រិមិត្តជនជាតិទីនិកដូចទីអានលោកយតាពូមីងពុកម៉ែបងប្អូនជនជាតិទីនិកលិចគឺបាទថ្ងៃនេះខ្ញុំមានសំណាងនឹងភពវាសនាបានមកដល់នឹងទស្សនសិក្សានៅបុរស្ថានដែលជាសាស្ត្រដៃរបស់ដូនតាខ្មែរយើងទីសម័យចុងសតវត្សទី12ដល់13រហូតដល់បច្ចុប្បន្ននេះមានអាយុជាង800ឆ្នាំហើយខ្ញុំបាទសូមបង្ហាញពុកម៉ែបងប្អូនជនជាតិថានេះគឺជាប្រាសាទក្រុងតោបាទថៃថៅមឿងស៊ីងបន្តដែលជាប្រាសាទមួយស្ថិតនៅក្នុងឃុំតោស្រុកជ្រៃយកខេត្តកញ្ញាបុរីព្រះរាជាណាចក្រថៃឡង់បាទបច្ចុប្បន្ននេះប្រាសាទបច្ចុប្បន្ននេះគឺស្ថិតនៅក្នុងប្រទេសថៃដែលជាស្នាដៃសិល្បៈរបស់ដូនតាខ្មែរយើងស្ថិតក្នុងរចនាបថបាយ័នអញ្ចឹងបងប្អូនសូមអញ្ជើញទស្សនាតាមដានវីដេអូឃ្លីបជាមួយនឹងខ្ញុំបាទមីកទេហេងនិងថតជាជួយពុកម៉ែបងប្អូនបានទស្សនាអំពីប្រាសាទចង់តោមានវិសាលភាពភាពអស្ចារ្យយ៉ាងណាដូនតារបស់យើងសូមអញ្ជើញទៅតបាទជំរាបសួរប្រិមិត្តជនជាតិជាទីបាទឥឡូវសូមអញ្ជើញទស្សនានៅរូបភាពបាទនៃប្រាសាទក្រុងតោបាទបងទស្សនាបាទបាទនេះគឺជាដើមបេងថៃហៅមខាមងបាទដើមបេងដែលជាប់នឹងបាទប្រាសាទក្រុងតោតែម្ដងបាទប្រិមិត្តជនជាតិជាទីគោរពជាទីនឹកលឹកទីរៀបអានបាទថ្ងៃនេះយើងខ្ញុំនិកទេសពហុភាសាបានមកដល់ទីក្រុងបុរាណដែលមានឈ្មោះថាស្រីវិជ័យសឹងបុរីដែលបច្ចុប្បន្នហៅថាប្រាសាទក្រុងតោបាទដែលស្ថិតនៅក្នុងខេត្តកញ្ញាបុរីបានន័យថាប្រាសាទនេះគឺស្ថិតនៅឯឃុំបាទឃុំបាទឃុំអីគេបងប្អូនគឺឃុំសឹងបាទស្រុកជ្រៃយកខេត្តកញ្ញាបុរីប្រទេសថៃឡង់បាទអញ្ចឹងបងប្អូនអញ្ជើញទស្សនានឹងវីដេអូឃ្លីបរបស់មិគទេហេងនឹងបានថតជាជួនពុកម៉ែបងប្អូនជនរំជាតិដែលមិនទាន់បានទស្សនាទីនេះចម្ងាយផ្លូវពីសិមរាបមកទីនេះបាទ8800គីឡូបងប្អូនបាទនេះពិតជាអស្ចារ្យមែនទែនយើងបានធ្វើដំណើរមកដល់ទីនេះបាទពិតជាមានអារម្មណ៍ថាស្រស់ស្រាយមានកម្លាំងផលបាទដោយសារយើងបានមកដល់នេះដើម្បីក្រាបថ្វាយបង្គំដូនតាយើងដែលជាស្នាដៃអស្ចារ្យដែលជាបសុតក៏សាងអំពីថ្មបាយក្រៀមដែលមានកំពែងពិតជំនវិញក៏សាងអំពីថ្មក្រៀមហើយនឹងដីនៅខាងក្នុងពីដូចទីក្រុងមួយនៅអង្គរធំនេះដែរបាទប៉ុន្តែនេះជាទីក្រុងមួយដ៏តូចនៅខាងប៉ែកខាងលិចបាទនេះអស្ចារ្យមែនទេបងប្អូនបាទសូមជើញទស្សនាបាទដីរាយបាទនេះបាទនេះស្អាតមែនទេណាបាទបងប្អូនតោះអញ្ជើញទស្សនានៅផ្នែកខាងក្នុងបាទនៃប្រាសាទក្រុងតោតែម្ដងបងប្អូនតោះឥឡូវរសារយប់បាទឥឡូវយើងឃើញរូបបាទពុទ្ធស័ក្តិប្រាជ្ញាបារមិតាហើយនឹងពុលលោកេសោបាទអូខាងក្រោយនេះផ្លូវមកខាងក្រោយនេះអញ្ចាលអលបាទឡើងទៅយើងថតពីក្រោយបើទៅយើងឃើញរូបថងរូបថតដូចធំធំដល់យើងមកចិត្តទូចទូចញ៉យបាទដូនតាអូស្អាតបាទកូនចាំបានមកដល់ហើយនេះបាទបាទនេះដល់បានសាងសង់ប្រាសាទអូរូបនេះដល់ពូនឹងចឹង
នឹកលឹកទីបានបាទនេះជាផ្នែកខាងក្នុងនៃប្រាសាទក្រុងតនេះគឺពិតជាអស្ចារ្យមែនទេបងប្អូនដោយសារតែបាទនោះខាងក្នុងបាទលូកេសូបាទភាសាផ្នែកខាងសុងយើងមើលទៅឃើញអស្ចារ្យមែនទេបងប្អូនបាទនេះសូមជឿមកទស្សនាបាទនេះទីក្រុងមួយខាងក្រុងស្រីវិជ័យបាទសឹងបរិយបាទតែបច្ចុប្បន្ននេះគេហៅថាមឿងសិង្ហក្រុងតោបាទបាទជាលក្ខណៈមួយអស្ចារ្យមែនទេបងប្អូនសូមជឿទស្សនាបាទនេះបងប្អូនស្អាតណាស់បាទសតោនេះព្រៀងកើតនេះកើតនេះនេះកន្លែងអឺជាងថតពីនោះមកមួយស្អែកឡើងយើងថតពីនេះវិញបាទបាទស្អែកឡើងអត់ថតពីនោះកើតទេបាទអំសតនេះតូចអត់នោះជួយបើវាតូចទេយើងមើលគេធ្វើអញ្ចឹងបាទឯងសិតតែខូចឯណាបងប្អូនបាទឥឡូវយើងកំពុងចូលទៅខាងក្នុងឥឡូវយើងចូលទៅដើម្បីថតទៅជួបបងប្អូនហើយបាទយើងថតរូបជិបខាងក្នុងតែម្ដងបងប្អូនយើងថតរូបយើងជិបនឹងបងម្ដងបងបាទចុះចូលបងតោះនេះបងចូលក្នុងថតជិបបងម្ដងរូបលោកអូឌីសត្វាអាវ៉ាលោកេតស្វារ៉ាលោកេសូអូស្អាតណាស់អានអាយូអូមែនអានេះមែនបងមានចម្លងទេបង original ចំណងគេនេះនេះជោះជល់ original បាទនេះគេពេលលោកេសូបាទនៃប្រាសាទបាទក្រុងតអីបាទនេះគេភាពអស្ចារ្យនៃព្រះលោកេសូបាទប៉ុន្តែយើងឃើញថាកណ្ដាលមានភ្នែកទី3ប្រហែលជាកែទៅព្រះអេសូយ៉ាងនេះភ្នែកទី3បាទបាទហើយនៅខាងលើមានអមិតភៈបាទបងប្អូនបាទសូមអញ្ជើញទស្សនាដោយសេចក្តីរីករាយយើងខ្ញុំបានមកដល់ប្រាសាទក្រុងតោនេះគឺមានបំណងបំផាននេះប្រហែល10ឆ្នាំហើយបាទបាទទៅមកដល់កន្លែងនេះបងប្អូនបាទហើយសូមអញ្ជើញទស្សនានៅរូបភាពនៃព្រះលោកេសូនៅកណ្ដាលនេះបាទនេះហើយកណ្ដាលនេះមានរូបប្រាជ្ញាបារមិតានេះបាទនេះប្រាជ្ញាបារមិតាបាទឥឡូវនេះព្រះលោកេសូបាទបាទនេះខាងពភៈនៃលោកេសូអូនេះមកចៅទៀតបាទប៉ុន្តែបាទនេះបងប្អូនមកទស្សនាព្រះលោកេសូពីខាងក្រោយបាទប្រិមិត្តបាទឥឡូវយើងបានថតនៅបរិវេណខាងក្នុងនៃប្រាសាទក្រុងតោហើយបងប្អូនបាទរសារពេលវេលាមានកំណត់អាយថោអោយទស្សនាដោយចិត្តរីករាយបងប្អូននេះបាទបាទមកដល់ទីនេះដល់ស្ដីរាយបាទដោយសារដូនតាបានបង្ហាញផ្លូវដោយសារយើងមើលនៅបាទសិលាចារឹកកាល908បងប្អូនបាទបានយើងដឹងថាទីនេះមានទីក្រុងបុរាណបាទតែយើងមានលក្ខណៈចម្លែកគឺឃើញមានបាយអបាទបាយអបាទបាទបាទអអូនេះស្អាតណាស់បាទទស្សនីយភាពនៃបាទប្រាសាទក្រុងតោដែលជាស្នាដៃពុទ្ធបរិសុទ្ធខ្មែរដែលស្ថិតនៅក្នុងសិល្បៈរចនាបថបាយ័នបងប្អូនស្អាតណាស់បងប្អូននេះសពទស្សនាបាទឥឡូវយើងធ្វើដំណើរចេញទៅខាងក្រៅវិញដើម្បីថតរូបភាពដ៏ស្អាតបាទ
បាទនេះជារូបប្រាជ្ញាបារមិតាបាទឥឡូវយើងបានធ្វើដំណើរបាទមកដល់បាទក្រុងតោបាទហៅទីក្រុងបុរាណឈ្មោះថាស្រីវិជ័យសឹងបុរីបាទតែបច្ចុប្បន្នហៅមឿងសៀងភាសាខ្មែរហៅក្រុងតោដែលស្ថិតនៅបាទឃុំតោស្រុកជ្រៃយកខេត្តកញ្ញាបុរីព្រះរាជាណាចក្រថៃឡង់បាទអញ្ចឹងសូមទស្សនាវីដេអូជាមួយខ្ញុំមគ្គុទ្ទេសក៍ហេងបាទនេះអូស្អាតមែនទែនបាទប្រិមិត្តជាទីមេត្រីបាទនេះគឺជាទស្សនីយភាពនៃប្រាសាទក្រុងតោហើយបងប្អូនដែលខ្ញុំមានតំណងនឹងបងប្រាថ្នាមកជាយូរហើយបានមកដល់បាទទីក្រុងបុរាណនេះដែលមានចម្ងាយពីសៀមរាបដល់ទីនេះជិត800គីឡូបងប្អូនដោយធ្វើដំណើរតាំងពី05:00ព្រឹករហូតដល់ទីនេះ05:40បានយើងមកដល់បាទចាំបងប្អូនសូមអញ្ជើញមកទស្សនាវីដេអូឃ្លីបជាមួយនឹងខ្ញុំបាទមេកទេហេងដែលមានទូរស័ព្ទ012 6251 17បាទបងប្អូនអូនមានប្រកបម្ដងចង់មកទស្សនានៅប្រាសាទនេះបងប្អូនអាចមានតំណងខ្ញុំបាទមេកទេហេងប៊ុនធឿនឬទេហេងខ្ញុំបាទនឹងជូនមកបងក្នុងទីនេះដោយប្រើសេវាកម្មបាទឡានរថយន្តខ្មែរយើងតែម្ដងមកទីនេះហើយយើងអាចបន្តដំណើរទៅទស្សនានៅទីក្រុងបាទស្រីវិជរៈបុរីនៅខេត្តពេជ្របុរីបន្តទៀតនឹងមើលសមុទ្រយើងអាចប្រើពេលវេលាចំនួន2យប់3ថ្ងៃបាទធ្វើដំណើរពីសម្រាប់មកភៀកខាងលិចនៃក្រុងបង្កក់បាទអញ្ចឹងបងប្អូនជើងទស្សនាវីដេអូជាមួយនឹងខ្ញុំបាទដោយសេចក្តីរីករាយបាទហើយប្រាសាទនេះដែរស្ថិតនៅភូមិឃុំតោបាទស្រុកជ្រៃយកបាទខេត្តកញ្ញាបុរីបាទប្រទេសថៃឡង់បាទអញ្ចឹងសូមទស្សនាទាំងអស់គ្នាបាទបាទនេះហើយគេមកមើល waterfall ក៏ចូលមើលផ្សារនេះទៅបុឌីសត្វាអាវលុកតិស្វរៈយ៉ាងណែនបាទសូមអរគុណដល់ប្រិមិត្តបាទបាទរសារតែពេលវេលានេះបន្តិចញិចមិនបានគ្រប់គ្រាន់យើងថតក៏មិនសូវបានច្បាស់រសារតែយើងកងពលឺថ្ងៃអញ្ចឹងសូមបងប្អូនពុកម៉ែកុំប្រកែកប្រកាន់បើបងប្អូនម៉ែចង់ដឹងថាសត្វបាទទេថ្មភ្នំទឹកហូរទឹកហូរច្រោះឡើងអស់លិញមើលផ្លូវអូបរាណនេះបាទបាទនេះថ្មភ្នំមណៈថ្មភ្នំបាទថ្មភ្នំបាទនេះទស្សនីយភាពនៃប្រាសាទក្រុងតោផ្នែកខាងក្នុងបងប្អូននេះសស្អាតមែនទែនបាទបរិជ្ឈានបេបាទសូនេះបាទទស្សនីយភាពខ្ញុំទៅសុខបាទនេះទៅបែកខាងកើតទៅខាងនោះខាងនោះខាងណាខាងខាងត្បូងត្បូងខាងជើងនេះនេះខាងកើតបាទនេះត្បូងកើតលិចត្បូងនេះបាទបាទផ្លែខាងត្បូងនេះជាកន្លែងជីកស្រោចជីករកឃើញអន្លង់អន្លង់បាទរណ្ដៅបាទស្រោចជីកក្រុងឆ្អឹងបុរាណបងប្អូនបាទបងប្អូននេះបាទនេះផ្លូវចូលបាទផ្លូវចូលនេះគឺថ្មបាយក្រៀមកំពែងប៉ិតជុំវិញយ៉ាងស្រស់ស្អាតបងប្អូននេះក្នុងតោបាទប្រិមិត្តជាទីមេត្រីបាទនេះគឺជាកំពែងថ្មបាយក្រៀមដែលមានលក្ខណៈស្រដៀងទៅនឹង
បាទរិចទៀងកោធំផ្នែកខាងក្រៅគឺកលទៅដោយថ្មបាទបាយក្រៀមផ្នែកខាងក្នុងគឺដីបាទពុតជំវិញកំពែងនេះប្រហែលជាតឹង4ជ្រុងនេះប្រហែលជា800ម៉ែត្របាទប្រហែលជា800ម៉ែត្របាទនៃកំពែងពុតជំវិញក្រុងនេះបាទប៉ុន្តែសារយើងខ្វះព័ត៌មានបំបានល្អិតយើងដឹងថាក្រុងតោនេះតាកតោនឹងទីនេះដែលមានសត្វតោឬក៏យ៉ាងណាទេដោយសារតំបន់នេះគឺតំបន់ភ្នំបងប្អូនបាទតំបន់ភ្នំជុំវិញហើយមានប្រាសាទនៅទីនេះអាចតែនេះតែសម្បូរសត្វតោឬក៏ថាបានដែរបាទបាទប្រិមិត្តជាទីរាប់អានបាទនេះគឺជាប្រាសាទអូសៀនប្រវត្តិសាស្ត្របាទក្រុងតោបាទនេះគឺឧទ្យានប្រវត្តិសាស្ត្រមឿងសិង្ហមកដល់មឿងសិង្ហ Historical Park បងប្អូនបាទឥឡូវយើងបានមកដល់ប្រាសាទក្រុងតោនេះហើយដែលជាស្នាដៃរបស់ពពកបរិសុទ្ធតាខ្មែរយើងតោះបងប្អូនចង់ដឹងថាប្រាសាទក្រុងតោនេះមានទំហំប៉ុណ្ណាកសាងមានអីខ្លះមានកំពែងពិតជំវិញថ្មបៃក្រៀមមានដីផ្នែកខាងក្នុងហើយមានអ្វីខ្លះក៏សូមអញ្ជើញបាទទស្សនាជាមួយនឹងមេកទេសហេងដែលមានសកសិន12 62 51 17បងប្អូនអាចមេតំណងជាមួយនឹងខ្ញុំបាទដើម្បីមកទស្សនានៅទីនេះបានដោយប្រើឡានពីរថយន្តពីស្រុកខ្មែរមកទីនេះដែលមានចម្ងាយជាង700គីឡូរហូតដល់800គីឡូបានអញ្ចឹងបងប្អូនទស្សនាឥឡូវយើងកំពុងធ្វើដំណើរទៅហើយបងប្អូនបាទបងប្អូនកំពុងធ្វើដំណើរទៅនេះគឺផ្លូវចូលទៅយើងឃើញមានណាបារះមួយសម្រាប់សួរនាំពលរដ្ឋផ្សេងៗអំពីអ្នកថែសារនៅឧស្សាហ៍នេះបាទបាទនេះអរគុណធំធំបងប្អូននេះបាទនេះយើងចូលទៅបាទល្អមែនទែនបាទតំបន់នេះគឺពុតដោយភ្នំជំវិញមានស្ទឹងបាទមានអូបាទអស់ចាស់បាទតោះយើងធ្វើដំណើរចូលទៅខាងក្នុងអរគុណបាទ